ម៉ែងាប់មើលសក់លៀបសក់ដូចបាយស្លុយសក់ក្បាលដូចស្រីរស៊ីសក់ដូចស្រីថងសក់មកចឹងសង្ស័យជាស្រីខូចមកខូចវប្បធម៌អស់សង្ស័យថាស្រីចិនលៀបសក់ដូចស្រីខូចប៉ុន្តែពួកយើងលើសពីអ្វីដែលគេនិយាយរាល់ថ្ងៃខ្ញុំជាបង្គោលប្រចាំគ្រួសារខ្ញុំរៀនបណ្ដាធ្វើការបណ្ដាខ្ញុំជាអ្នកធ្វើការអង្គការម្នាក់បានជួយក្មេងៗជាច្រើនអ្នកឲ្យទទួលបានការរៀនសូត្រពេញលេញខ្ញុំបញ្ចប់ការសិក្សាផ្នែកគណនេយ្យហើយក៏ជាគណនេយ្យករដ៏ឆ្នើមម្នាក់ខ្ញុំជាអ្នករចនារូបភាពខ្ញុំមានភាពច្នៃប្រឌិតខ្ញុំឆ្លាត My hair, my say សក់ខ្ញុំជម្រើសខ្ញុំ។